ពពួកមេរោគផ្សិតគឺជាចង្កោមកាមរោគមួយដែរនៅក្នុងកាមរោគទាំងអស់វាឆ្លងដូចគ្នាទៅតាមទឹករំអីទឹករំអិលនិងសារធាតុនៅក្នុងរាងកាយបរិសុទ្ធឆ្លងតាមហូរនោមស្ត្រីគឺឆ្លងតាមទ្វីមាសយូរទៅវានឹងចាប់ផ្ដើមរស់ក្នុងប្រព័ន្ធឈាមរបស់យើងទាំងមូលដូចដូចគ្នាការឆ្លងដូចគ្នាទាំងអស់ពពួកមេរោគកាមរោគណាចាគ្រាន់តែការរោគសញ្ញាអាចនឹងខុសគ្នាខ្លះៗដែលយើងក៏សម្គាល់ពពួកមេរោគផ្សិតនេះអជាទូទៅចេញរោគសញ្ញាទី1អាចចេញលើប្រភេទទី2អាចចេញលើដងខ្លួនទី3អាចចេញនៅលើក្បាលចាឡើងកទួលរមាស់ផេផេដូចចែងថ្ងៃកទួលក្រហមក្រហមផេផេអាចនឹងកទួលធំធំរឹងរឹងហើយរមាស់រមាស់ខ្លាំងរមាស់ខ្លាំងមែនតើចាហើយដល់ពេលយើងញ៉ាំអីខុសអីផ្សេងផ្សេងពពួកជំនាញអាហារសាច់កែកកែឬក៏ប្រភេទគ្រឿងសមុទ្ររបស់ផ្អាប់អីហ្នឹងគឺធ្វើទុកខ្លាំងហ្មងចាអ្នកដែលគាត់កើតផ្សិតមិនចាំគេងទេគឺរមាស់ធ្វើទុកខ្លាំងណាស់សម្រាប់បងបងបរោះវិញគឺមានបញ្ហាឡើងកទួលរមាស់នៅចុងប្រភេទបុគ្គលអាចនឹងមានកាក់សសហើយមានការដាច់រលាត់ press smooth ងាយដាច់លាយលាត់មែនតែគាត់នៅជាមួយដៃគូមានការជជុកចាប់ផ្សេងៗគឺស្បែកនឹងគឺផុយយូរទៅវាបង្កជាការហើមដំបៅផ្សេងៗណាសម្រាប់បងប្អូនស្ត្រីវិញគឺលមាស់ដូចគ្នាមានបញ្ហាលមាស់ធ្លាក់សមកមានក្លិនលមាស់ទ្វីមាសចាលមាស់មាត់ទ្វីហ្នឹងអាចនៅលមាស់ដល់ក្នុងទៀតចាពេលខ្លះទៅគាត់ពិបាកទ្រាំមែនតើហើយការធ្លាក់សហ្នឹងមកមានពណ៌មានក្លិនអឺខាប់ខាប់ដោយកាអំពៅដូចចូលល្ហុងដោយការដូងអីផ្សេងៗហ្នឹងហើយទុកយូរប៉ះពាល់ច្រើនទៀតបង្កជាបញ្ហាជាច្រើនមែនតើអញ្ចឹងពពួកមេរោគកាមរោគនេះគឺឆ្លងហើយគឺដឹងតែប៉ះពាល់សុខភាពយើងតែម្ដងអញ្ចឹងមកមកបងចាប់ប្រឹក្សាចាប់ប្រឹក្សាកុំនិយាយពេលទុកយូរអត់ឡើយពេលយូរទៅគឺពិបាកក្នុងការព្យាបាលណាពិបាកមែនតើ។